ឡើយខ្ញុំក្រុមរៀននៅក្រៅប្រទេសប៉ុន្តែក្រោយពីបានស្គាល់ AUPP មកខ្ញុំគិតថាខ្ញុំចាំបាច់តែទេថា AUPP ពិតជាពិសេសណាស់ហារូបកណ៍នៅ AUPP ធ្វើឲ្យជីវិតសិក្សារបស់ខ្ញុំផ្លាស់ប្ដូរច្រើនយើងមានបំណងមកជួយកូនទៅសហរដ្ឋអាមេរិកក៏ប៉ុន្តែជាសំណាងល្អក៏វាឡើយ AUPP បានមកបង្កើតនៅក្នុងប្រទេសកម្ពុជាហើយបានដាក់ប្រសង្តាអប់រំបែបសហរដ្ឋអាមេរិកទៀតផងបង្រៀននិស្សិតនៅថ្ងៃនេះឲ្យខ្លាចជាអ្នកដឹកនាំនៅថ្ងៃស្អែក